ថ្ងៃនេះជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅទស្សនាព្រៃមួយកន្លែងនៅក្នុងរោងចក្រផ្ទាល់តែម្ដងគឺព្រៃដើមគ្រីស្មាឥឡូវនេះយើងចូលទៅមើលព្រៃដើមគ្រីស្មាទាំងអស់គ្នាថាដើមគ្រីស្មានេះគឺផលិតចេញពីអ្វីវត្ថុធាតុដើមមានអ្វីខ្លះឥឡូវយើងចូលទៅមើលព្រៃដើមគ្រីស្មាទាំងអស់គ្នាមុននឹងមើលមុនយើងដឹងយើងត្រូវតែចូលទៅក្នុងព្រៃផ្ទាល់ដើម្បី check មើលឥឡូវចូលមើលហើយនេះគឺព្រៃដើមគ្រីស្មាមានទាំងដើមធម្មតាមានទាំងដើមពណ៌សមានទាំងដើមពណ៌ខ្មៅមានទាំងដើមពណ៌ខៀវឥឡូវយើងចូលព្រៃមើលថាព្រៃនេះដុះឡើងអំពីអ្វីហើយវាដើមគ្រីស្មានេះបើថាយើងទៅមើលផ្ទាល់គឺវាស្រស់ស្អាតមែនទែនជាពិសេសគឺវាមានមែកដើម្បីបែកធៀងច្រើនហើយមានអំពូលដែលគេចងភ្ជាប់ទៅនឹងមែកបើសិនជាមានភ្លើងទៀតគឺវាកាន់តែអែមព្រោះអីដើមគ្រីស្មានេះគឺគេផលិតចេញពីរោងចក្រដល់ផ្ទាល់ម្ដងគឺវត្ថុធាតុដើមរបស់គេគឺមានពិសេសដើម្បីគេវាយលុកចេញទៅទីផ្សារអឺរ៉ុបព្រោះអីនៅប៉ែកអឺរ៉ុបគឺគេពេញនិយមខ្លាំងជាមួយនឹងដើមគ្រីស្មានេះជាពិសេសនៅក្នុងកម្មវិធីបុណ្យណូអែលឬក៏បុណ្យគ្រីស្មាជាដើមគ្រីស្មានេះបើថាយើងបិទភ្លើងហើយយើងដោតភ្លើងគឺវាមានពន្លឺភ្លឺខ្លាំងមែនទែនហើយស្រស់ស្អាតដោយដូចជានៅឋានសួគ៌អញ្ចឹងបើបងប្អូនចង់ដឹងចាំមើលផ្លេចទៀតខ្ញុំនឹងបង្ហាញពីការបើកភ្លើងហើយថតឲ្យបងប្អូនមើលថាវាស្អាតប៉ុណ្ណាបើបងប្អូនមានចម្ងល់ចង់ដឹងពីរបៀបធ្វើរបៀបតម្លើងនៅម៉េចសូមខមមិននៅក្រោមខ្ញុំនឹងថតសកម្មភាពដំឡើងធ្វើជូនបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមទៅមើលនៃការដាក់ភ្លើងថាវាស្អាតប៉ុណ្ណាបងប្អូនគ្នាឥឡូវ let's go ឥ